បាទជំរាបសួរបងប្អូននេះផ្លាយតិចហើយបាទថ្ងៃនេះឲ្យដ្រូនដល់ថតខ្ញុំវិញហើយបាទឲ្យដងត្រឡប់ជាវាបាទឥឡូវនេះគឺខ្ញុំហោះពីកន្លែងរោងចក្រគេកិនកស៊ូបាទគេកំពុងរៀបចំកិនថ្មលេកស៊ូលេអីសម្រាប់អ៊ុតផ្លូវបងប្អូនបាទអញ្ចឹងនេះគឺជាទិដ្ឋភាពផ្លូវឡើងទៅខាងស្ពានឆ្លងទន្លេខេត្តក្រចេះបាទយើងជិះពីខ្លាស្ទុះមកវិញបងប្អូនជិះមកគឺឃើញរោងចក្រនៅម្ដុំហ្នឹងអ្នកធ្លាប់ជិះកាត់តែហ្នឹងគឺស្គាល់ទេបាទអញ្ចឹងអឺគឺម្ដុំហ្នឹងគឺម្ដុំផ្លូវចាស់ទេផ្លូវស្ពានពីមតេបងប្អូននេះឥឡូវយើងជិះដល់ស្ពានប៉ៃតេហើយស្ពានពីមតេបាទអញ្ចឹងមកដល់កន្លែងនេះគឺសិតចកាទាំងអស់បងប្អូនចកាដឡូងចកាពោតចកាត្រសក់បាទឲ្យទៅដល់ខែចកាខែបេគួយមកអត់ខ្វះឲ្យបងប្អូនតាមនេះសិតធម្មជាតិសុទ្ធហ្មងបាទទៅបន្លែពោតតំណាំធម្មជាតិមានមួយសែនមានមួយអេហ្មងបងប្អូនបាទអត់ខ្វះឲ្យរបស់ហូបរបស់ញ៉ាំអីនៅតាមនេះគឺមានបាទមានតាំងពីល្ហុងមានតាំងពីអីច្រើនណាបាទអញ្ចឹងឥឡូវនេះគឺទឹកចាប់ផ្ដើមឡើងមកលិចបដាបដាហើយអញ្ចឹងកន្លែងនេះបើទឹកឡើងមកខ្លាំងគឺលិចទាំងអស់បងប្អូនកន្លែងនេះគឺកន្លែងចាប់ត្រីបាទបើថាមានរត់មួយឲ្យមងមកបងប្អូនដឹងតែអេមបាទបច្ចៈបងប្អូនតទឹកឡើងខែ7ខែ8ហ្នឹងចាប់ផ្ដើមមកកន្លែងហ្នឹងគឺលិចទឹកអស់បាទគឺសិតតែទឹកទាំងអស់បាទតាមនេះគឺសើផ្លូវទឹកលិចទេបងប្អូនបាទនៅកញ្ចេះរៀងខ្ពស់ដែរតែនៅតែលិចដែរណាបងប្អូនបាទសឹងត្រែងទេពជាងកញ្ចេះទៀតបាទអញ្ចឹងកញ្ចេះមានតែកញ្ចេះខ្ពស់ជាងគេបន្ទាប់មកកំពង់ចាមក៏រៀងទេពជាងកញ្ចេះដែរព្រោះកញ្ចេះគឺកន្លែងតំបន់កំពង់រាបចឹងទឹកអត់សូវលិចជាងច្រើនម៉ែត្រម៉ានេះបងប្អូនថាទឹកឡើងមកគឺលិចដែរបាទអញ្ចឹងផ្លូវនេះគឺគេអ៊ុតកស៊ូទៅដល់រង្វង់មូលស្ពានរបស់យើងបាទអញ្ចឹងខ្ញុំជិះម៉ូតូរ៉ាក់ទេបាទអញ្ចឹងដើម្បីដើរថតយើងយឺតយឺតអឺខ្ញុំឲ្យដាច់ GPS វាត្រូវថតយើងអញ្ចឹងបងប្អូនបាទអញ្ចឹងស្រួលដែរមានតែវេមួយដើរថតបាទថ្ងៃបានតែដ្រូនមួយបាទដើរថតឲ្យនឹងមានតែ2នាក់ហ្នឹងថ្ងៃថ្ងៃនឹងធ្វើការតែ2នាក់គ្នាវាដែរបាទធ្វើការវាហោះកលឹងវាហោះតាមយើងបាទអញ្ចឹងថតតែ2នាក់2នាក់វាទេបាទអត់មានដៃគូថតទេបាទព្រួយបបាអូមនុស្សថតណាមួយហោគេថតដែរតែក្នុងគេខ្មាស់កាមេរ៉ាកុំអីអើយបាទនិយាយពុកម៉ែបងប្អូនបាទអញ្ចឹងវីដេអូនេះអត់មានអីច្រើនទេបងប្អូនគឺទេសភាពពីអាកាសទាំងស្រុងហ្មងបាទអញ្ចឹងគេកន្លែងណាគេត្រូវជប់ធ្វើគេទុកគ្រឿងចាក់ចោលទេបាទព្រោះអត់មានការងារធ្វើគេជប់ធ្វើជប់អីចឹងណាបងប្អូនបាទដល់ខែគេត្រូវសម្រាកកន្លែងខ្លះគេត្រូវទៅផ្ទះទៅកន្លែងខ្លះគេនៅចឹងទៅបាទអញ្ចឹងគេមានតាមបែងចែកតាមការងាររបស់គេបើកន្លែងណាត្រូវរួចគេទៅកន្លែងណាតរួចគេនៅធ្វើចឹងបាទហើយវីដេអូរបស់ខ្ញុំអត់មានអីច្រើនបងប្អូនបាទមានតែទេសភាពអាកាសជិះពីខាងរោងចក្រគេអត់កស៊ូនឹងទៅដល់ក្បាល